បាទបន្តទៅនេះគឺយើងមើលវិស័យអប់រំវិញម្ដងគឺក្រសួងអប់រំយុវជននិងកីឡាកំពុងតែជំរុញការសិក្សាភាសាអង់គ្លេសដើម្បីប្រកួតប្រជែងទីផ្សារអាស៊ានជាពិសេសគឺឆ្នាំ2015ខាងមុខនេះបាទថ្លែងនៅក្នុងសន្និសីទស្ដីអំពីកម្មវិធីបង្រៀនភាសាអង់គ្លេសតាមវត្តសុកាលពីម្សិលមិញអាដាមពិតចំណានដែលជារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានថ្លែងថាបច្ចុប្បន្ននៅក្នុងបរិបទនៃប្រទេសទាំងអស់ក្នុងតំបន់កំពុងតែប្រកួតប្រជែងគ្នាដើម្បីដណ្ដើមយកគុណភាពនិងឧត្តមភាពទីផ្សារការងារនិងដើម្បីត្រៀមខ្លួននៅក្នុងការធ្វើសមរណកម្មកម្ពុជាទៅក្នុងសហគមន៍អាស៊ាននាឆ្នាំ2015ខាងមុខនេះការពង្រឹងជំនាញភាសាអង់គ្លេសដល់ធនធានមនុស្សចំនួនថ្មីគឺជាយុទ្ធសាស្ត្រមួយក្នុងចំណោមយុទ្ធសាស្ត្រគន្លឹះនានានៅក្នុងការអភិវឌ្ឍធនធានមនុស្សនៅសម័យសកលភាវូបនីយកម្មនៃបច្ចេកវិទ្យានាពេលបច្ចុប្បន្ននេះដែលភាសាអង់គ្លេសត្រូវបានប្រើប្រាស់ជាយានស្ទើរតែនៅគ្រប់វិស័យទាំងអស់បាទហើយអាដាមបានបន្តថាកន្លងទៅគឺថាក្រសួងអប់រំយុវជននិងកីឡានឹងបានដាក់ចេញនៅគោលនយោបាយស្ដីអំពីការអភិវឌ្ឍកម្មវិធីសិក្សាចំណេះទូទៅដោយបញ្ចូលកម្មវិធីសិក្សាភាសាបរទេសពីថ្នាក់ទី7ដល់ថ្នាក់ទី9ចំនួន4ម៉ោងក្នុងមួយសប្តាហ៍និងចំនួន2ម៉ោងតាក្នុងមួយសប្តាហ៍តាមសម្រាប់ថ្នាក់ទី10ដល់ទី12នឹងបានអភិវឌ្ឍសៀវភៅសិក្សាគូលភាសាអង់គ្លេសដោយសហការជាមួយនឹងអង្គការ VSO British Council និង Peace Corps និងឧបត្ថម្ភការបោះពុំនឹងចែកចាយដោយគម្រោងលើកកម្ពស់គុណភាពអប់រំដែលជាហិរញ្ញវត្ថុឥតសំណងរបស់ធនាគារអភិវឌ្ឍអាស៊ីហើយបច្ចុប្បន្នដើម្បីឆ្លើយតបទៅនឹងនិន្នាការនៃការរីកចម្រើននិងតម្រូវការសង្គមសេដ្ឋកិច្ចក្រសួងអប់រំយុវជននិងឡាបាននឹងកំពុងពិនិត្យឡើងវិញនៅគោលនយោបាយដែលស្ដីអំពីការអភិវឌ្ឍកម្មវិធីសិក្សាចំណេះទូទៅដោយបញ្ចូលកម្មវិធីភាសាបរទេសចាប់ពីថ្នាក់ទី4នៃបឋមសិក្សាឡើងទៅបាទនេះគឺជាការកៅថាអភិវឌ្ឍភាសាអង់គ្លេសដើម្បីត្រៀមខ្លួននៅក្នុងការដណ្ដើមទីផ្សារការងារនៅពេលដែលសហគមន៍អាស៊ានចូលសមារណកម្មអាស៊ានឆ្នាំ2015ខាងមុខនេះមកដល់បាទបាទឥឡូវយើងមកមើលពាក់ព័ន្ធទៅនឹងការអភិវឌ្ឍវិញម្ដងគឺនៅស្រុកស្អាងបាទនៅស្រុកស្អាងគឺមានការកៅថាសម្ពោធដាក់ឲ្យប្រើប្រាស់ទាំងទនុបទឹកបលាយទឹកផ្លូវលំនិងសម្បត្តិផលផ្សេងៗជាច្រើនទៀតដែលជាអំណោយដល់ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រធមបណ្ឌិតប៊ុនរនីហ៊ុនសែនតាមរាជអាយដមជារតនានិងលោកជំទាវដែលផ្ដល់ជូនបងប្អូនប្រជាពលរដ្ឋនៅឃុំតលុនស្រុកស្អាងខេត្តកណ្ដាលបាទត្រូវសម្ពោធជាផ្លូវការកាលពីថ្ងៃទី29នេះបាទនៅក្នុងនោះអាយដមជារតនាដែលជាទីប្រឹក្សារដ្ឋាភិបាលបានបញ្ជាក់ថានៅក្នុងភូមិទាំង9របស់ឃុំតលុនក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះរាជរដ្ឋាភិបាលបានចូលរួមកសាងនិងអភិវឌ្ឍនៅសម្បត្តិផលជាច្រើនសម្រាប់ទុកជូនបងប្អូនប្រជាពលរដ្ឋប្រើប្រាស់ហើយដល់បានបន្តថានៅក្នុងនោះសម្បត្តិផលដែលបានកសាងនិងផ្ដល់ជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំទាំងមូលរួមមានដូចជាផ្លូវក្រាលកំទេចថ្មភ្នំប្រវែង650ម៉ែត្រជីកប្រឡាយទឹកផ្ដល់រថយន្តសង្គ្រោះសម្រាប់មន្ទីរពេទ្យឯកស្រុកចំនួន1គ្រឿងកសាងមណ្ឌលសុខភាពកសាងប៉ុស្តិ៍រដ្ឋបាលឃុំ1ខ្នងកសាងប៉ុស្តិ៍ប្រជាការពារ1ខ្នងនិងសម្បត្តិផលជាច្រើនទៀតបាទក្នុងពេលនោះដែរអាដាមសុកចិន្តាសុភាប្រតិភូអមនាយករដ្ឋមន្ត្រីបានសម្ដែងសេចក្តីរីករាយសាទរជាមួយនឹងបងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំតាលុនដែលបានទទួលនៅសម្បត្តិផលយ៉ាងច្រើនសន្ធឹកសន្ធាប់និងចូលរួមធ្វើការអភិវឌ្ឍនៅក្នុងមូលដ្ឋានអកន្តរិកចម្រើនអាដាមបានជំរុញឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមថែរក្សានិងការពីសមិទ្ធផលទាំងនេះឲ្យបានល្អប្រសើរដើម្បីទុកជាប្រយោជន៍សម្រាប់ប្រើប្រាស់នៅក្នុងមូលដ្ឋានទាំងមូលអាដាមសុកចិន្តាសុភានិងគណៈប្រតិភូក៏បាននាំយកនៅវត្ថុអនុស្សាវរីយ៍ចែកជូនដល់បងប្អូនប្រជាពលរដ្ឋចំនួន888នាក់ឧបត្ថម្ភកម្លាំងការពារនិងថាផ្នែករថយន្តសង្គ្រោះមណ្ឌលសុខភាពឃុំតលុនព្រមទាំងផ្ដល់ជូននៅថវិកាមួយចំនួនថែមទៀតផងបាទនេះគឺជាសមិទ្ធផលល្អល្អគូឲ្យចង់កយគុណហើយចង់រស់នៅទៀតផងលោកសមោបាទបាទឥឡូវយើងងាកទៅជួបអ្នករាយការណ៍ព័ត៌មានរបស់យើងវិញម្ដងពីខេត្តពោធិ៍សាត់លោកភិរុនបាទជំរាបសួរលោកភិរុនបាទបាទជំរាបសួរលោកវេសម្បូរនិងលោកសុខាបាទជំរាបសួរបាទលោកភិរុនតើព្រឹកនេះមានព័ត៌មានអ្វីដើម្បីរាយការណ៍បាទបាទព្រឹកនេះគឺសម្មានសេចក្តីរាយការណ៍មួយទាក់ទងទៅនឹងក្រសួងជាតិគឺខ្យល់បានលេខព្រៀងបានបាក់បោកមកលើទិសវិជ្ជាបរិបទមុនតែពីឆ្នាំបាទបាទសំឡំព័ត៌មានបាទប៉ុលបាទតែខ្យល់នឹងកន្ត្រាក់នឹងលាយភ្លៀងនឹងមានធ្លាក់ពេលបោះនោះបានធ្វើឲ្យមានផលប៉ះពាល់ខូចខាតដល់ប្រទេសជាបរិបទនឹងចំនួនតែទីខ្នងក្នុងនោះក៏មានសាលាឆាន់វត្តខ្នងផងដែរបាទតិចតបូលបាទសំឡំបាទនិយាយឃើញឃើញថាខ្យល់លាយភ្លៀងនឹងបានគ្រប់ដំណប់ទូទាំងចិត្តប្រកបតែម្ដងក្នុងនោះគឺ
ជាប្រជាបរតចំនួន4ឃុំនៅត្រូវប៉ះពាល់នោះគឺមានឃុំអូសង្កាន់ឃុំបាក់ទួតឃុំមកត្រាប់ជុំនិងឃុំមកស្វាត្រៃបាទហើយរបស់ស្រុកកកនោះបាទប៉ុន្តែក្នុងហេតុការណ៍ជាប់ធម្មជាតិនេះគឺមិនមានជាប់ស្នាក់ដល់របស់ជាប្រតរបស់គូឬក៏ដល់អីប្រទេសបាទមានខូចទ្រព្យសម្បត្តិអីផ្សេងទៀតក្រៅពីប៉ាងដបូលផ្ទះហ្នឹងដែរទេបាទបាទ មានខូចអ្វីដែរបាទគាត់ណាប៉ឹងនឹងផ្ទះមួយចំនួនទៀតហ្នឹងគឺត្រេតអីយ៉ាងទៅចេញពីអដែងជើងតាងបាទបាទអូហើយក្នុងចំនួនតែទីស្នងហ្នឹងគឺតាមរបាយការណ៍ហ្នឹងគឺមានផ្ទះចំនួន12ស្នងដែលរងគ្រោះធ្ងន់ធ្ងរបាទបាទលោកវិរុទ្ធរហូតមកដល់ពេលនេះតើអាជ្ញាធរមូលដ្ឋានជាភាសាកាកបាទក្រហមកម្ពុជាលោកបានចុះទៅពិនិត្យនិងផ្ដល់ជូននៅអំណោយមួយចំនួនដល់បងប្អូននៅបាទ បាទអាជ្ញាធរមូលដ្ឋានគេដូចជាសមាជិកពាក់ព័ន្ធនៅប្រជាពលិសមូលដ្ឋានហ្នឹងគឺគាត់បានគឺគាត់បានចុះត្រង់ច្បាប់ច្បាស់លាស់ហើយដើម្បីឲ្យនឹងធ្វើបានធ្វើរបាយការណ៍ឡើងជូនខាងកាត់បាត់ហ្នឹងបាទអរគុណច្រើនលោកបុរុនជម្រាបលាលោកដែលបានធ្វើសេចក្តីរាយការណ៍អំពីគ្រោះធម្មជាតិបែបនេះបាទជម្រាបលាលោកបាទ បាទបាទអរគុណបាទទូរទស្សនិកជនជាទីមេត្រីថ្ងៃនេះគឺសម្ដេចកិត្តិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រុមកម្ពុជាលោកអញ្ជើញទៅតំបន់ចោមចៅដើម្បីនាំយកអំណោយរបស់កាកបាទក្រុមកម្ពុជាទៅផ្ដល់ជូនបងប្អូននៅទីនោះទាំងរងគ្រោះរសារទៅខ្ចប់ជូននិងបងប្អូនផ្សេងៗដទៃទៀតបាទបាទនៅពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់មួយផ្លែសិនតែទៀតជួបអ្នករាយការណ៍បន្តបាទបាទ